ខ្ញុំមកពីណាជំនួយខ្ញុំមកតែពីព្រះយេហូវ៉ាដែលបង្កើតផ្ទៃមេឃនិងផែនដីព្រះយេហូវ៉ាទ្រង់នឹងថែរក្សាសាណាមជាម្លប់ត្រជាងនៃចិត្តរូបអ្នកបង្កើតពេលថ្ងៃមិនត្រូវព្រះអាទិត្យធ្វើទុំឡើយយប់ក៏ដោយមិនត្រូវព្រះច័ន្ទធ្វើទុំដែរព្រះរួចពីភាពទុច្ចរិតយ៉ាងជា